ទស្សនភាពនៅកន្លែងការរៀបចំនៅបន្លែផ្លែឈើផ្សេងផ្សេងដាក់នៅគុំឫស្សីនិងដើមឈើផ្សេងផ្សេងបាទហើយលោកជ្វាហើយចំណែកកន្លែងនេះវិញគឺតឡាចបាទហើយស្អែកហ្នឹងគឺចាប់ផ្ដើមរៀបបាទនៅថ្ងៃអាទិត្យហ្នឹងគឺរៀបច្រើនមែនទែនណាសម្រាប់ថ្ងៃស្អែកនេះបាទ1 2 3បាទជុំគ្នាជាមួយនឹងទាវតតែម្ដងបាទ1 2 3ដល់ដល់ដៃប្រណាំមួយបាទទៅលោកបាទលើកដៃប្រណាំទាំងអស់គ្នាចាស់សធានៅខាងណាបាទគឺយកការមកច្រើននឹងប្រមាណគុំហែចូល1000 1000ផើងមកទៅប៉ុនចុំពេលដាក់មានអត់សក់ដាក់មកភ្លើងមកដូចមានដាក់ភ្លើងដាក់តែខ្ញុំមកដាំហ្នឹងមែនទេដាក់កាត់មិនអត់មានទេឥឡូវនេះអត់មានស្លឹកឲ្យក្រហមអូមានដែរសាប់ធនបាទស្អាតមែនតើបាទបានអញ្ញាជំរាបសួរសូមឲ្យបងប្អូនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំបានមកជួបលោកជំទាវដល់ប្រាប់ឲ្យដែរបាទហើយថ្ងៃនេះខ្ញុំបាននាំអធិការពីពុកម៉ែបងប្អូនយើងពិសេសជាងគេគឺថាបងប្រុសបងស្រីនៅខាងសហរដ្ឋអាមេរិកបាទគឺបងប្រុសឈ្មោះសម្បត្តិអុកនិងភរិយាឈ្មោះបឿនកឹមព្រមទាំងកូននិងចៅផងដែរដែលបានផ្ញើបច្ច័យតាមរយៈ My ID Official ចំនួន200ដុល្លារបាទជួយជំទាវបាននឹងហើយគាត់រទិសកសោយជូនចំពោះឪពុកម្ដាយរបស់គាត់ប៉ុន្តែជារឿងអកុសលមួយដែរដែលឪពុកម្ដាយរបស់គាត់នឹងស្លាប់យូរហើយបាទបាទដល់ថ្នាក់សូម្បីតែឈ្មោះឪពុកម្ដាយក៏គាត់អត់ចាំដែរអញ្ចឹងណាអញ្ចឹងទេគាត់ធ្វើបុណ្យនេះគឺផ្សល់ជូនចំពោះឪពុកម្ដាយរបស់គាត់ហើយគាត់និយាយទាំងថារបៀបពលអស់ណាសំណោះដែលថាគាត់បានប៉ុណ្ណឹងប៉ុន្តែអត់មានលទ្ធភាពក្នុងការចិញ្ចឹមម្ដាយហើយម្ដាយស្លាប់យូរពេកណាអត់ដឹងឈ្មោះដឹងអីចឹងទៅអញ្ចឹង200ដុល្លារនេះគឺគាត់ចូលរួមជាមួយនឹងលោកជំទាវដោយផ្ទាល់ដើម្បីຈັດចែកក្នុងកម្មវិធីបុណ្យទាំងមូលនេះបាទបាទបាទជូតបុណ្យបាទបាទហើយមួយទៀតសិនចូលចូលទាំងអស់ហើយចាំឲ្យពលទាំងអស់ហ្មងមួយទៀតបងប្រុសឈ្មោះលុនវឌ្ឍនៈអូនប្រុសឈ្មោះលុនវឌ្ឍនៈនេះគឺថាគាត់នៅខាងខេត្តសៀមរាបហើយគាត់បានផ្ញើបច្ច័យតាមរយៈខ្ញុំបាទនឹងដែរចំនួន400,000រៀលប៉ុន្តែគាត់ផ្ដោតសំខាន់ទៅលើចង់ឲ្យលោកជំទាវជួយទិញជាផ្កាម្លិះ1,000តោប្រសិនបើក្នុងករណីថាអូផ្កាម្លិះវាច្រើនពេកហើយអញ្ចឹងណាលោកជំទាវអាចចាត់ចែងឲ្យតាមការគួរចោះប៉ុន្តែបើសិនជាផ្កានឹងថាអាចបន្ថែមបានគឺគាត់ចង់បាន1,000តោណាសាធុហ្នឹងហើយចាំជួយទៅពេញតាមបានហើយគាត់នឹងគឺក្មេងទេប៉ុន្តែធ្វើបុណ្យហើយគាត់នឹងបិទទូរស័ព្ទរយៈពេលមួយរយៈឲ្យបានមើលក្នុងវីដេអូនេះទេតរថ្ងៃទី15ទើបគាត់បានមើលដោយសារតែគាត់ជប់ទៅសមាធិបានអញ្ចឹងឲ្យចំនួន400,000រៀលនេះក៏ជួយដល់ជំទាវដែរអត់ទិញតងទិញភួងណាព្រមអាចទិញតងផ្កាម្លិះ1,000តង1,000គ្រាប់បាទភួងជាភួងជាភួងហ្នឹងឲ្យទៅបានផ្កាម្លិះឲ្យ1,000ភួងបើសិនទិញខ្វះចាំខ្ញុំជួយបំពេញបន្ថែមឲ្យបាទមួយទៀតខ្ញុំទៀវបាទនេះម្ដាយរបស់ខ្ញុំគាត់ផ្ញើលុយមក50,000បាទបាទចូលចូលខាងក្នុងបនវាទេសនាទេបាទចាឥឡូវសូមជូនបនទី1ដល់បងអូនស្រីដែលបានឧទ្ទិសកុសលជូនដល់អ្នកម្ដាយឪពុកដែលបានចែកឋានកន្លងមកសូមបនកុសលដល់បងអូនស្រីដែលបានចូលរួមបនទេសនេះសូមបានឧទ្ទិសដល់ដូចមានឋានរបស់បុព្វការីជនរបស់មួយជាពិសេសមេដាបិតាតែម្ដងហេតុការណ៍ទៅប្រពន្ធសាសនានឹងណាសូមបានចាក់ផុតទុកឲ្យបានសោយសុខសុខឋានសុខដូចផុតនឹងជួយគ្រប់គ្រងកូនចៅសុខចម្រើនទាំងអស់គ្នាហើយតបមកទៀតបងអូនស្រីដែលនៅព្រៃឈិមរៀបដែលរួមចំណែកជាផ្កាម្លិះនេះគឺថាជួយបនមួយឲ្យរីកចម្រើនសម្រាប់ដូចផ្កាហើយបញ្ញាឆ្លាតវៃណាចាចាចាគ្រប់ទាំងអ្នកម្ដាយបាទបងប្រុសដែលគាត់
ដែលថាបានរួមចំណែកជាខាងការក្នុងបន្ទិស្នាហ្នឹងសូមអរគុណមេត្តាជនយើងយូរសុខភាពល្អរឹងមាំណាជាពិសេសឆ្នាំថ្មីឲ្យកូនចៅប្រុសស្រីរបស់គាត់ទាំងអស់រីកចម្រើនក្នុងមុខរបរចា៎ហើយបងកូនចៅជាមន្ត្រីរាជការខ្ញុំអោយមានបនស័ក្តិត្រាដៃចាចាហើយពុទ្ធិទាំងអស់នេះសុខចម្រើនប្រការយ៉ាងណាសូមអោយបានដំណងវិថាចង់បោះផងប្រាថ្នាយ៉ាងណាសូមអោយសម្ដែងតាមបំណងផងប្រាថ្នាណាហើយបពរប្រមាណប្រការខ្វះសូមទេវតាថែរក្សានៅទីនេះជាពិសេសមនីអិស័យបនបារមីទាំងអស់ថែរក្សានៅរាជនីលង្វែកសូមជួយប្រទានពរជ័យល្អល្អមកថែមទៀតចូលក្នុងក្រុមគ្រួសារទៀតបាទសាធុអរគុណលោកចំពោះបាទខ្ញុំមិនសូវកាន់សពតទេបាយជុំទេបាទខ្ញុំសូមបនបានទាំងអស់គ្នាចាំទៀតលោកឲ្យជួយឆ្លាតបានទាំងអស់គ្នាចាបាទបាទខ្ញុំសូមបងប្អូនទាំងនេះខ្ញុំបាននាំបច្ច័យឲ្យជួនដល់ដៃលោកចំទៀតដល់តល់ហើយចឹងទេសូមបងប្រុសបងស្រីនៅខាងសរុបអាមេរិករួមជាមួយនឹងបងប្អូនប្រុសនៅខាងសិង្ហរៀបទទួលអនុមោទនាបុណ្យនៅខាងនេះផងដែរចឹងទេវីដេអូនេះក៏មានតែប៉ុណ្ណឹងដែរនៅលើចាសាចាចាអរគុណដល់ហើយបងអូនមកអញ្ជើញពីខាងណាវិញដល់បងមកអូសិង្ហរៀបមកអញ្ជើញមកបងនិយាយថាទស្សនភាពនៅថ្ងៃនេះវាអស្ចារ្យមិនដែរនឹងថ្ងៃនេះមើលតែអារម្មណ៍ថាថ្ងៃហ្នឹងគឺទាំងខ្ញុំទាំងពុទ្ធបរិស័ទគ្រប់បណ្ដារាជធានីខេត្តក្រុងហ្នឹងណាបាទបាទតែគាត់មកហ្នឹងគឺម្នាក់ទៅថាមានយកក្នុងការចងផ្លែចងផ្កាចងមើលហ្នឹងគឺអាញឹមឡើងប្រព្រៃហ្មងចឹងហើយបាទថាគាត់បែកញើសបាទហូរញើសសស្រាក់មិនតែអារម្មណ៍គាត់ទឹកមុខគាត់គឺញឹមប្រព្រៃសុបាយគាត់សុបាយចិត្តគឺគាត់នឹកស្មានថាគាត់បានមកចូលរួមក្នុងការផ្ដើមនៃកម្មវិធីបុណ្យទេសនាមហាជាតកនេះហ្មងបាទបាទអរគុណច្រើនអញ្ចឹងបាទប៉ុណ្ណឹងបាទអរគុណច្រើនបាទកន្លែងទីតាំងនេះគឺពុទ្ធបរិស័ទដែរគាត់ពុទ្ធបរិស័ទហ្នឹងក៏មានយល់ដែរគ្នាដែរមកខាងអញ្ជើញខាងណាទេបាទហើយគាត់និយាយមានវិច័យមានអីហ្នឹងមានរវល់រវល់ចាំមកចូលរួមហ្នឹងបាទហើយក៏មកសុំជំទាវថតទុកជាអនុស្សាវរីយ៍វាប៉ុណ្ណឹងណាបាទបាទខ្ញុំសូមជម្រាបខ្លះណាដែលបានហើយចូលរួមក្នុងកម្មវិធីមន្តសាធារណៈបាទចាំចាំជើងណាជើងមកខ្ញុំឲ្យទីតាំងទៅរៀនខ្ញុំចឹកខ្ញុំរៀបឲ្យណាស់ឯងតាំងមុនណាបាទចាំរៀបឲ្យដៃមកហើយហើយនេះប្រាប់ឲ្យមកទៀតដៃមកមករៀបចាចាចាខ្ញុំជំរាបសួរបងប្អូនបងប្អូនឥឡូវខ្ញុំមកផ្ដិតយកទស្សនភាពនៅទីតាំងភ្នំព្រំមិហិរធរបាទម្ដងទៀតហើយខ្ញុំមកផ្ដិតយកទស្សនភាពនៅកន្លែងការរៀបចំនៅបន្លែផ្លែឈើផ្សេងផ្សេងដាក់នៅនៅគុំរិស័យនិងដើមឈើផ្សេងផ្សេងបាទហើយនេះដែរគឺជាផ្លែត្របបាទការរៀបជាប្រភេទមួយប្រភេទសុតសុតអញ្ចឹងមើលទៅស្អាតដែរបងប្អូនបាទនេះមានត្របបាទហើយនេះទីតាំងនេះដែរគឺដលងបាទដលងជ្វាបាទរៀបស្អាតបាទដលងជ្វាហើយចំណែកកន្លែងនេះវិញគឺតឡាចបាទនេះតឡាចបាទតឡាចយ៉ាហើយបាទសម្រាប់ពេលនេះគឺល្ងាចបាទនៅថ្ងៃសៅរ៍នេះបាទហើយល្ងាចហ្នឹងគឺនៅតែមានបងប្អូនបងប្អូនលោកយាយលោកតាគឺគាត់នៅតែយកសំរិទ្ធនឹងផ្លែឈើដើម្បីយកមក
ចូលបននៅទីតាំងនៅលើក្នុងព្រមវិហារធរនេះណាបាទហើយស្មាននេះហើយគឺនៅតែមានពុទ្ធបរិស័ទច្រើនគាត់នៅច្រើនបាទជើងគាត់យកវាវ៉ាន់មកបាទបាទនេះគឺកន្លែងទីតាំងនេះគឺរបស់របស់ឯវ៉ាន់ច្រើនមែនតើណាបាទដោយសារទីតាំងនេះគឺដឹកយកមកពីខាងកន្លែងទៅទីកន្លែងទទួលវត្ថុធាតុណាយកមកទុកនេះហើយថ្ងៃស្អែកហ្នឹងគឺចាប់ផ្ដើមរៀបបាទទៅថ្ងៃអាទិត្យហ្នឹងគឺរៀបច្រើនមែនតើណាសម្រាប់ថ្ងៃស្អែកនេះណាបាទបាទនៅវាលាទាំងនេះហើយបាទមានពុទ្ធបរិស័ទគាត់ជើញមកហើយក៏បានធំធាត់ជាមួយលោកជំទាវបាទដល់ទីតាំងកន្លែងលោកគ្រូមកពីសំខាន់ជាមួយលោកជំទាវបាទជាហោហាបាទសំថតបងនេះមែនខានខានជួបមុខបងយូរបាទបងបាទហើយថ្ងៃនេះគឺមកដល់នេះដែរបាទបាទបាទនេះគឺថាមកជួយរៀបចំរៀបចំបាទមករៀបចំថាការកន្លែងទេសនាណាបាទហើយថាព័ត៌មានក៏យកក៏យកមកជួយរៀបចំក៏ជួយដែរហើយបងឃើញថាទិដ្ឋភាពនៅថ្ងៃនេះវាអស្ចារ្យមិនដែរថ្ងៃនេះមើលតើអារម្មណ៍ថាថ្ងៃហ្នឹងគឺទាំងខ្ញុំទាំងពុទ្ធបរិស័ទគ្រប់បណ្ដារាជធានីខេត្តក្រុងហ្នឹងណាបាទបាទតែគាត់មកនោះគឺម្នាក់ទៅថាមានយកក្នុងការចងផ្លែចងផ្កាចងមើលហ្នឹងគឺអាញឹមឡើងប្រព្រៃហ្មងចឹងហើយបាទថាគាត់បែកញើសបាទហូរញើសសស្រាក់មិនតែអារម្មណ៍គាត់ទឹកមុខគាត់គឺញឹមប្រព្រៃសុបាយគាត់សុបាយចិត្តគឺគាត់នឹកស្មានថាគាត់បានមកចូលរួមក្នុងការផ្ដើមនៃកម្មវិធីបុណ្យទេសនាមហាជាតកនេះហ្មងបាទបាទអរគុណច្រើនចឹងបាទប៉ុណ្ណឹងបាទអរគុណច្រើនបាទកន្លែងទីតាំងនេះបាទនេះគឺរាជសីបាទពុកម៉ែបងប្អូនរាជសីសម្រាប់ចូលមករៀបចំនៅក្នុងកម្មវិធីនៅពេលខាងមុខនេះបាទរាជសីបាទនេះគឺជាតសងហើយនឹងសាសានិសិស្សដែរអញ្ជើញមកពីខាងគេហៅតាវត្តប្រាសាទព្រះខ័នស្ថិតនៅក្នុងខេត្តព្រះវិហារណាពួកអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះដែរសម្រាប់ការចងផ្លែឈើផ្សេងៗណាបាទនេះអានេះខ្ញុំដើរមកកន្លែងព្រះអង្គទេសនាម៉ែចុះអគីសាយាមួយពីរបីបាទជុំគ្នាជាមួយនឹងលោកទៀវតតែម្ដងបាទមួយពីរបីដល់ដៃប្រណាំមួយបាទជំនឿដៃប្រណាំលើកដៃប្រណាំទាំងអស់គ្នាមួយពីរបីអរគុណណាស់អ្នកទាំងអស់ព្រះវិហារឆ្នាំណាបាទមកក្រុមព្រះវិហារវត្តព្រះខ័នម្ដងបាទបាទសូមជំរាបសួរបងប្អូនបងប្អូនឥឡូវនៅកន្លែងគេហៅថាទីតាំងកន្លែងព្រះអង្គកម្លាំងធម្មទេសនាឬក៏កន្លែងប្រពုកម្មវិធីហ្នឹងបាទគឺមានគេហៅចងហៅថាជាសពធនបាទសពធនហ្នឹងគឺនេះអូនេះបាក់តោអញ្ចឹងជារៀងបាទដូចមូមូហើយមានដិនផ្កាដិនកម្មដិនអីហ្នឹងណាបាទហើយនៅខាងលើនេះគឺអត់មានការប្រក់តបោទេលោកយមទាវបានមានប្រសាសន៍ហើយគឺអត់ប្រក់តបោគឺគ្រាន់តែហៅសពធនហ្នឹងបាទនេះមើលទៅស្អាតមែនតើដូចជាកន្លែងគេហៅថាទីតាំងដូចជាកន្លែងព្រះពុទ្ធទេណាព្រ
រពុទ្ធនៅក្នុងក្រុមរាជកម្មក្រុមកាងារយើងណាមានស្គាល់ភ្នំកម្អហ្នឹងភ្នំផ្លែកម្អបងបាទបាទហើយឥឡូវកលែកមកមើលទីតាំងកន្លែងនេះវិញគឺមានផ្កាជាច្រើនណាបងប្អូនកាសាទមែនតើចាអូអាចារ្យសធានៅខាងណាបាទគឺយកផ្កាមកច្រើននឹងប្រមាណគុំហែចូល1000ផើងមកទៅ1000គុំណាគឺស្អាតស្អាតមែនតើព្រោះច្រើនទៅដល់លើមានផ្កាផ្កានេះអត់ដឹងថាផ្កាអីណាគាត់ស្គាល់ហើយនៅខាងនោះដែរបាទក៏ប្រតិទិដ្ឋភាពបាទចែកជូនដល់ពុកម៉ែបងប្អូនលោកជាលោកតាបានទេសនាទៅប៉ុណ្ណឹងបាទឲ្យមានផ្កាដូចជាផ្កាស្បៃលឿងទៀតបាទអូនេះហើយលោកយាយនេះគឺផ្កាស្បៃលឿងច្រើនច្រើនផើងច្រើនគុំមែនតើបាទតាមតាមគួរញោមតែតាំងទៅសាប់ហ្នឹងតែ5,600បាទអូមិនបាញ់ទេលើយើងទៅ500 80,000 1000លឹកប្រហែល20,000បាទជាស្រ័យបាទ5អត់អត់បានកឹតផងឥឡូវចូលរវល់បាទ500,000 20,000 5,000លឹក500,000បាទមិនមែន100,000 200,000ទៀតទេណាណា100,000ហ្នឹងគឺគេថា100 1000សន្លឹកគឺស្មើនឹង100,000ក្រាស1000ស្មើនឹងមិនមែនក្រាស1000 1000សន្លឹកស្មើនឹង200,000ទេណាបាទ100,000ដូចមុនទេណា100,000ដុល្លារតាមអូនេះដល់ប្រូចេះបាទបងប្អូនគឺមានផ្លែទៀតបាទស៊ីស៊ីដាតាមផងពេលខ្ញុំដើរកាត់មិញចេះរកកន្លែងចំពេលដើរកាត់មិញអត់មានសុខដល់ផ្លើមកដល់ផ្លើដើមតែខ្ញុំមកដាំហ្នឹងមែនទេដើរកាត់មិញអត់មានទេឥឡូវស្អាតវិស័យអត់មានស្លឹកឲ្យខោមែនទេមានដែរអរឡើយអូយដល់ឡើងដល់ចុះអត់ទេស្មានថាមិញប្រកបអាក្រាស់10,000ក្នុង3សន្លឹកអីចឹងណាបងមើលតែស្អាតបងមើលតែស្អាតនេះអាឡាបងអាចាំចាំមុខសស្គុំស្អាតមែនតើណាអាយកមកជាងបាទបងប្អូនទៅប្រដិតយកទៅទិដ្ឋភាពកន្លែងទីតាំងផ្សេងបន្តិចបាទដើម្បីចែកជូនដល់បងប្អូនលោកជីរតាបានតែស្ថាបាទបងមានសិខៅយកសិខៅមកខាងខាងជើងផ្លោកក៏ស្ឡប់នៅជាមួយភ្នំម្នាស់ណាខ្ញុំណាភ្នំសិខៅដែលរៀបជុំសិខៅគឺនៅខាងជាប់ជាមួយភ្នំម្នាស់ក៏នៅខាងជើងនៅជួរម្ដុំខាងនេះផ្លោកយេខ្លះខាងខាងផ្លោកបងឯងអូឥឡូវខ្ញុំមកផ្ដិតយកទិដ្ឋភាពខាងនេះតិចបាទចិត្តដើម្បីចែកជូនមកពុកម៉ែបងប្អូនតាបានទេសនាអូកន្លែងនេះដែរគឺចង់ស្អាតមកផ្ទះហ្នឹងបាទបាទអូសុំចូលកន្លែងនេះតិចអានេះគេហៅថាសត្វធនបាទស្អាតមែនតើបាទនៅទីតាំងកន្លែងនេះអូរៀបចំចេញបណ្ដាបណ្ដានេះណៃជាងជាមួយគេដាក់អីដាក់អីទៀតជាមួយបន្តនៅវីដេអូតមួយទៀតឥឡូវទៅថតកន្លែងនេះតិចណាហ៎អាចបាទបងប្អូនមកឥឡូវបន្តមកទីតាំងកន្លែងនេះគឺកន្លែងរៀប
ផ្លែឈើនេះក៏ដែរគឺការរៀបនៅតឡាចបាទមកគុំនេះគឺរៀបតែតឡាចសិននេះនេះនេះសមោជួយលើកសមោសិនដល់ណានេះនេះសមោជួយលើកសមោមកនោះនោះតកន្លែងម៉ៃយាយចាក់ខ្សែរៀបតែតឡាចឈើសុទ្ធទេបាទរៀបសុទ្ធតែមើលទៅស្អាតហ្មងណាម៉ែគ្រូអានេះលេខទទួលប្រៃបាទនេះគឺពិតជាមានពុតប្រសាទរបស់លោកតាគឺគាត់ជួយមកច្រើនតែបាទអូជួយលើជួយលើថាអត់ធំតាងារណានេះបាទសុស្បៃបាទបាទអូនតាខ្ញុំមកហើយបាទលោកនេះខ្លោកនេះខ្លោកនេះគឺសំណងបាទនេះគឺព្រៃសំណងលោកចាំនេះនេះនេះ